សួស្តីអ្នកអស់បងប្អូនជាក្រុមវិសានេះគឺជាការអាននៅអត្តបទនៅក្នុងសិភើសัตว์លោកដែលខ្ញុំនឹងធ្វើការអានបន្តនៅក្នុងចំពូកទី1នៅក្នុងទំព័រ13អំបានញមខ្ញុំពំヒនីយច្បាស់ដាច់ណាត់ថាពេលចំពោះអមនុស្សដល់តៃទៀតដោយខ្ញុំបេះបတ်ដែរឬអ្វីបើគិតសອບសាប់ទៅប្រហែលជាដូចគ្នាគឺថា ពេលនោះគ្មានដោយតែកចំពោះខ្ញុំដែរប៉ុន្តែបើនិយាយពីលំហគឺច្បាស់ជាខុសគ្នាខុសនោះគឺខុសក្នុងវិសាលភិបហើយវិសាលភិបនេះតេតងនឹងមកងាថាវិស័យខុសគ្នាប្រហែលជាច្បាស់ជាងបើយកពាក្យវិស័យនេះមកនិយាយក្នុងនៃទូលំទូលាយវិសាលភិបរបស់ខ្ញុំมันវៀតទីទៅហួសពីផ្ទះនេះទេ វិសាលភាពនៃអ្នកតាធំធេងជាងនេះឆ្ងាយបបត់ពែពួនទៅនឹងស្រែចំការនៃសហគមន៍ជនបទនេះមួយនេះមួយបើវិសាលភាពនៃមរិញកងវាលនោះផ្សេងទៅទៀតគឺថាជាផ្ទៃមួយធំនៃប្រិយស្បាតដែលសัตว์ប្រៃប្រភេទខ្លះតែងត្រាចវលវលទៅមកលា រីអែមកងាវិញគឺខ្ញុំមាននេតិធ្វើយ៉ាងណារកស្រីសួស្ដីចៃមង្គលឲ្យមានដល់អ្នកទេនេះអ្នកតាបើត្រូវចិត្តនិងអ្នកស្រុកដែលខំបនស្រនហើយតែងខំធ្វើយ៉ាងណាឲ្យផ្ទៀងគ្រប់ក្រាន់ហើយចងអល់ឲ្យបងអល់មកត្រូវតាមខែតាមរដូវបើជំរុញសំទោសបើម្រែងគងវាលវិញ តែងតែដើតាមຄວៀລສັດໄພໂດຍໂກນແນ່ស្រុកດາຄວៀລໂກກະໃບໄດ້ໃຫ້បើព្រៀនນາមួយចេះធ្វើម្ដេចឲ្យສະบายចិត្តគឺອາດប្រឡែងອານາមួយໄດ້ຮឹងຮູ້ប្រដៅມັນເຊີບບານឲ្យຫມົກព្រៀនນຸຢ່າງທູອະມະນຸດມີຊើនຕໍ່ຕິດແຕ່ខ្ញុំປຸມອາດ ប្រមាណចំនួនបានក្រាន់តែដឹងថាប្រភេទនីមួយនីមួយច្បាស់ជាមានវិស័យរៀងរៀងខ្លួនມັນជួនគ្នាឡើយខ្លះមានឈ្មោះច្បាស់លាស់ជាពិសេសបើនយោជពីអ្នកតាប៉ុន្តែដែលខ្ញុំដឹងតែប្រមាណ គឺសត្វសឹងជាមនុស្សទេដែលដាក់ឈ្មោះនោះឲ្យឧទាហរណ៍តាកងតាណងអະមនុស្សមួយចំនួនភិកធំមិនដែលឮថាមានឈ្មោះត្រង់ប្រការដែលឥតឈ្មោះបើនិយាយពីខ្ញុំតែម្ដងទៅបខ្វៀននៅឲ្យផ្លែកដីសារម្ចាស់ផ្ទះទាំងពីរមិនដែលគិតថាខ្ញុំនៅជាមួយគាត់ផងក្រៅពីនេះមានឪពុកម្ដាយឯណានឹងដាក់ឈ្មោះឲ្យ ជីវត្តមាននៅក្នុងសៀភៅគ្រួសារក៏អត់ក្នុងប្លង់រឹងនៃដីនេះក៏អត់បើឲ្យមានអត្តសញ្ញាណបានគឺកាន់តែអត់ថាខ្ញុំគំព្រាអតមេអតបាក៏ពុំពុំមែនគំព្រាលុះត្រាតែមានអ្នកណាបង្កើតឲ្យអ្នកនោះស្លាប់ទៅឬក៏រត់ចោលឬក៏បែកខ្ញែកទៅដោយប្រការណាមួយខ្ញុំ នេះដឹងខ្លួនថាមានខ្លួនឯងឡើយគឺជាភេទស្រីពេញវ័យទៅហើយនិយាយមកដល់នេះនោមឲ្យបែកឆ្ងាយបន្តិចទៀតជាញឹកញយណាស់ពេលដែលមីងម្ចាស់ផ្ទះតែងឈោខ្លួនស្តែងតែងខ្លួនឈោសំឡឹងខ្លួនឯងមកទូកញ្ចក់ហៅថាមីងនេះ គឺខ្ញុំហៅតាមគេតាមឯងទៀតខ្ញុំតែងទៅឈោអោបគាត់តែគាត់មិនដឹងទេព្រោះមើលស្រស់ស្រស់ចំមុខមិនឃើញទៅហើយធ្វើម្លេចឡើយនៅឃើញចាំងពីកញ្ចក់បានពេលនោះគាត់តែញញឹមតិចតិចដោយសារឃើញថាខ្លួនឯងស្អាតហើយមើលទៅ ត្រង់ចំណុចនេះខ្ញុំក៏ពុំប្រកែកដែរត្បិតគាត់ព្រៀបខ្លួនគាត់ទៅនឹងមនុស្សស្រីស្រីចំណាស់ប្រហែលគ្នាប៉ុន្តែបើគាត់ឃើញខ្ញុំនៅជាប់នោះច្បាស់ជាទូចិត្តច្រើនខ្ញុំខ្ពស់ជាងគាត់បន្តិចហើយគ្មមថាតែមីងទោះជាកូនសើស្រីស្រីនៃលោកគ្រូដែលមកផ្ទះនេះក៏គ្មាននរណាម្នាក់អាចផ្ទំខ្ញុំបានខ្ញុំគ្មានទេ ខ្ញុំគ្មានតេសន្លាក់ប្រជ្រុយអាចរុយមុននៅមុខអង្គគេលើក្បាលគ្មានត្រូវការលៀបលេលៀបកន្ទុយលៀបអំបលលៀបអំបលកន្ទុយក្រពើនាំចូលពីស្រុកណាឡើយ តែទឹកក៏គ្មានត្រូវការមុខដូចមនុស្សដែរព្រោះគ្មានក្អែលហើយគ្មានញើសអ្វីដែលជាគុណវិបត្តិរាងកាយគឺខ្ញុំអត់មានទាំងអស់រដូវក៏ខ្ញុំគ្មានជំងឺរាងកាយអ្វីមួយក៏គ្មានដែរប្រសិនបើមានហើយឧបមាថាខ ջ ុលចាប់តើបានណោណានឹងចាប់ខ ջ ុលឬក៏ខ ջ ុលឲ្យខ្ញុំតាំងពីមកទុំសសរកន្លងនេះក្បែរ៣ទស្សវត្តមកហើយអត់ មានស្កើមួយសរសៃចេញពីក្បាលឬក៏ស្បែកនៅគន្លែងណាមួយចាប់ផ្ដើមជ្រឹវជ្រួញតាល់តែសោះខ្ញុំមិនដ ਾਇ ជាទីរក់មិនដ ਾਇ ជាខ្មេះកូនខ្មែងហើយនឹងមិនចាស់ទៅមុខទេត្រង់នេះសុំបើកពងក៏ក្រចក្រចោបន្តិចលោកគ្រូមានសរសេរអត្ថបទមួយឃ្លីអំពីស្រីស្នំដែលគេឆ្លាក់នៅតាមប្រាសាទមៀកកទេសទេសយោតែងហៅថាអប្សរា ដោយយោគ្រុបមួយចំនួនមកបង្ហាញគាត់គាត់សរសេរថាស្រីទាំងនោះគេឆ្លាក់សម្ដៅថាជាស្នំនៅវាំងទេពមាននាងម្នាក់នោះមុខมันស្អាតសោះអាចថាយ៉ាប់យឺនបន្តិចផងលោកគ្រូថតចេញលោកគ្រូថតមកពីចម្លាក់ប្រាសាទព្រីតែខ្ញុំក៏មិនដឹងថាប្រាសាទព្រីនោះនៅទិសណាដែរ ក្លះទៀតស្អាតក្រនបើក្លះទៀតគឺស្អាតខ្លាំងទាំងអអស់គ្នាតែងក្លួនតាំងពីក្បាលដល់ចុងជើងក្បាច់កបោអលង្ការក្លះត្រចេះត្រចង់មែនទែនលោកគ្រូពញយលប្រាប់គេថាជាងឆ្លាក់រូបទាំងនោះគ្មានតែបានឃើញវាងទេបឯណាទេនោះណាអាចឃើញទេបនៅឋានសុបិន យ៉ាងក្រានធ្លាប់ឃើញរាជវាំងដូច្នោះក៏យកអវ័យដែលបានឃើញផ្ទាល់ឬក៏ឮគេនិយាយថាវាំងស្ដាច់នោះមកជាគោលគំនិតដើម្បីសាងប្រាសាទសនមតថាជាវាំងទេតាមស្មានមើលប្រហែលជាមិនដែលបានចូលវាំងស្ដាច់ទៀតផង តែជាងទាំងនោះក៏ឆ្លាតដែរព្រោះច្បាស់ជីគាត់គិតថាវាំងតែងសម្បូរទៅដោយស្នំហើយធ្វើម្លេចឲ្យស្នំទាំងនោះមកដោយគ្នាកើតបើមកដោយគ្នាដល់ដែរព្រះរាជាចាំបាច់មានស្នំច្រើនធ្វើអវ័យដូច្នេះហើយបានជាគេឆ្លាក់ឲ្យឃើញខុសគ្នានិយាយនេះដើម្បីឲ្យដល់កន្លែងថាស្នំទាំងនោះស្អាតឬមិនស្អាតក៏សុទ្ធតែតែងខ្លួនទាំងអស់គ្នាប៉ុន្តែយ៉ាងណាក៏ដោយក៏មិនអាច រៀបមកខ្ញុំបានធ្វើតបតេខ្ញុំសាមញ្ញគ្មានកបាំងគ្មានក្បត់គ្មានរយ៉ាគ្មានខ្សែកខ្សែដៃអ្វីទាំងអស់ពុំតេបណ្ណោះឡើយខ្ញុំគ្មានធ្វើស្នំឲ្យនោណាគ្មានជំពាក់គុននោណាទាំងអស់គឺថាឯកឫចពេញលិញបើថាមានគុនលឺគេតើបត្រូវជាងគឺខ្ញុំជួយគេហាត់ឋានលោកគ្រូ នឹងមីងឲ្យមានសុភមង្គលខ្លះនេះឲ្យម្នៀងផ្ទះអំបញ្ញមិញខ្ញុំហៅស្រីម្ចាស់ផ្ទះថាមីងតាមគេភៀកច្រើនតាមពិតទៅខ្ញុំអាចហៅគាត់ថាយាយក៏បានថាចៅក៏បានថាក្មួយក៏បានដោយសារតែការពិតនោះខ្ញុំគ្មានអាយុឡើយច្បាស់តែថារូបរាងជាស្រីពេញវ័យស្រស់គ្មានអវ័យផ្ទំខ្ញុំបានបង្ហាញចរិត ចក្រជាធម្មជារបស់ខ្ញុំរួចខ្លះមកហើយគឺថាមិនសូវចង់ឲ្យអ្នកក្រៅមកទៅទួលដើរក្នុងផ្ទះនេះបានដោយនិយាយថាម្ដងម្ដងចង់តែទៀងជើងអូសមកនៅក្រៅមុងតាមពុតទៅបើពោលឲ្យអស់ជិះវៀងមុតសាវិតមានពេលពីរលើកដែលខ្ញុំទប់ចិត្តខ្លួនឯងមិនបានម្ដងនោះខ្ញុំចាប់ជើងគេបងវលត្រឡប់មករកខាងក្បាល ធ្វើມັນឲ្យបានសកពេញមួយយប់នៅលើកមួយទៀតគឺកាន់តែធ្ងន់ជាងនេះបន្តិចព្រោះខ្ញុំបង្ហាញខ្លួនឲ្យឃើញនៅរយៈពេលប្រមាណ1វិនាទីនៅរវាងម៉ោង4ទាបភ្លឺម្នាក់នោះក្រកអង្គុយឆ្ងក់ញីភ្នែកចុះឡើងត្បတ်มันជាក់ក្នុងចិត្តថាបានឃើញខ្ញុំមែនឬមួយគ្រាន់តែស្រមៃមួយប៉ព្រិចភ្នែក ត <t> ែប <t> ើនិយាយពីក្លាចគឺច្បាស់ជាក្លាចហើយព្រោះឃើញប្រាស់ដេកទៅវិញរួនជើងក្រលុំភួយដល់ក្បាលហើយសំងំដេកយ៉ាងណាក៏លែងលក់ខ្ញុំនឹកថាភ្លឺឡើងមុននឹងត្រឡប់ទៅព្រះវិញច្បាស់ជាប្រាប់ម្ចាស់ផ្ទះមិនខានតែពុំដូច្នោះទេណាមួយប្រហែលនឹកអៀនខ្លួនថាយប់មិញស្រវឹងជោកមក ពីដូច្នោះហើយបានជាពីយប់មកចាស់ផ្ទះបរមថាក្រែងលោជិះម៉ូតូទៅផ្ទះវិញមិនដល់ក៏ខាត់ឲ្យចងមុងដេកនៅទីនេះទៅដល់ភ្លឺស្វាងព្រះសូរិយាមកប្រហែលគេគិតថាមិនដឹងអញបានលោឡាខ្លាសំដីថាអវ័យពីយប់មិញក្រន់តែក្រ 꽌តក្រាន់តែលុបមុខលុបមាត់ប្រញាប់ប្រញាល់ហើយលាទៅវិញមីង꽌តឲ្យនៅហូបបបរមួយចានសិនក៏មិននៅ តតតថ្ងៃក្រោយយូរមកទៀតហើយដោយសារពេលនោះគេនិយាយរឿងខ្មោចជុំគ្នាផងទើបគាត់ធ្លាយប្រាប់គេឯងអំពីរឿងនេះគាត់និយាយពលិសច្រើនគឺថាបានឃើញខ្ញុំចំពីមុខអស់រយៈពេលប្រហែល5នាទីហើយពេលនោះគាត់ពាក់អាខ្ញុំពាក់អាវពណ៌ក្រហមព្រមទាំងបើកភ្នែកក្រឡោតគូឲ្យខ្លាច តាមបើកគ្មានដូចឆ្នាំសោះខ្ញុំបង្ហាញខ្លួនឲ្យឃើញតែមួយវិនាទីប៉ុណ្ណោះឃើញថាទោះជាមិនមែនក្អែកមួយជាក្អែក10ក៏គង់ក្អែកមួយជាក្អែក5ដែរហើយអ្វីសំខាន់បំផុតនោះគឺមនាងផ្ទះមិនដែរខំមិនដែរខំបញ្ចេញធូរអវ័យ អោយគេភ័យញ័រដោយជាបើកភ្នែកមូលក្រឡោតជាដើមទេក្រាន់តែມັນញុយញឹមញុយញែមនិយាយអោយផ្លែមកគឺថាມັນធ្វើកលដែរអោយឃើញមុខទៀតសោតក៏អោយឃើញពីចំហៀងដែរព្រោះពំមេននៅចំពីមុខឡើយរឿងអាវក្រហមកាន់តែគ្មានសោះគឺតែងតែពណ៌សហើយម្យ៉ាងទៀតគេពុំអាចនិយាយថាអាវឬសម្ពុតផងត្បិតជាប់គ្នាជា សុំលៀតែមួយរបៀបជាអោបំពុងឬអាចប្រៀបទៅនឹងียมសពថ្ងៃគេហៅថារូប ជាពីពែកកណ្ដាលកំភួនជើងចុះទៅក្រោមជាផ្នែកដែរមនុស្សមិនអាចមើលឃើញនយាយឲ្យពិតនៅក្នុងរយៈពេលតែមួយនាទីមនុស្សណាអាចសម្គាល់ចាំអវ័យទាំងអស់បានអ្នកដែលនយាយប្រាប់គេប្រាប់ឯងរឿងកបោះកបាយនោះមានតែភោភភូតក្លះក៏នយាយពន្លឺណាហើយសូមបញ្ចប់រឿងនេះមិត្តខ្លួនឲ្យគេឃើញត្រឹមនេះចុះ ពេលជាកតានៃសំណឹកឲ្យបានពូលពីលើមកទាំងលោកគ្រូអ្នកមីងទាំងអ្នកក្រៅដែលតែងមកឃ្លីងកាន់តែចាស់បន្តិចម្ដងបន្តិចម្ដងដោយទៅបនឹងពូលមកស្រាប់ផ្ទះនេះក៏កាន់តែចាស់ហើយប្រកាសតែធ្វើឲ្យខ្ញុំបារម្ភខ្លាំងនោះគឺច្រោមសម្រាប់សង្កលខ្ញុំក៏កាន់តែមិនស្រួលមកដល់ត្រង់នេះចូលមកការបារម្ភតើខ្លួនតែម្ដងលោកគ្រូ ធ្លាប់អួតប្រាប់គេថាគាត់បានដាល់ស្រាវជ្រាវអំពីប្រប័យនៃច្រើនគន្លែងហើយក្នុងចំណោមនោះប្រប័យនៃតាកតងនឹងការឡើងទឹកគាត់បានទៅមើលកិច្ច លើកសសរត្រង់នៅជប់ភូមិដាច់ស្រយ៉ាលមួយគាត់អួតសរសើរពីច្រមដែលគេចងប្អ oub សសរកណ្តាលថាធ្វើអំពីផ្ដៅល្អសង្ហាណាស់ដងដូចនោះដែរតែច្រមផ្ទះខ្លួនឯងវិញតាំងពីចងមកស្ទើតែលែងយកភ្នែកមើលមកទល់ឥឡូវຕົកអោយរយយគិតរឿងនេះពេលណាតែងតែអនចិត្តត្បិត ខ <wh latitudeuralism> ្វ yeah! ៃត <wholely> ្បတ်តែខ្ញុំមិនដឹងខ្លួនមិនចេះស្លាប់តែបើច្រោមរលាយអស់ទៅខ្ញុំត្រូវតែបំបោះបងខ្លួនឯងឯងនឹងចេញទៅរបៀបណាហើយនៅទុំនៅឯណានោះគឺប្រមាលមិនឃើញទេឧបមាថាគេរឺផ្ទះនេះចោលឬក៏កន្ធាស៊ីច្រោមរិចរលាស់ហើយមិនចាស់ផ្ទះមិនធ្វើថ្មីមកចំនួនតើខ្ញុំនឹងទៅជាយ៉ាងណា គុំថាដល់ម្លឹងបើមិនចាំផ្ទះកັນតែអត់បណ្ដែកបណ្ដោយឲ្យធូលីកັນពីងពៀងពាត់ដូចជាសពថ្ងៃតទៅទៀតប្រហែលខ្ញុំត្រូវសម្រេចចិត្តអ្វីមួយក៏សឹងថាបាន កបិតខ្ញុំចូលចិត្តតែស្អាតចូលចិត្តតែអនាម័យនិយាយតែពីខ្លួនឯងដូច្នោះក៏មិនងាយនឹងអស់រឿងដែរបើមិនទប់មាត់ខ្លះនឹងបែកជាអូហូជាស្ទឹងអํานោះតទៅខ្ញុំនឹងបន្តនិយាយអ្វីអ្វីដែលដាក់ខ្លួនឯងនៅក្នុងបរិបត្តិមនុស្សハដូចជាខ្ញុំនៅក្នុងភពមនុស្សទាំងស្រុងដូច្នេះសូមអស់លោកអ្នកគុំបានរំ ពីក្ដីឃ្លងឃ្លាអ្វីក្ដីដែលខ្ញុំយកមកប្រើគឺមានបញ្ជាក់ពេលវេលានៅក្នុងនោះនេះគឺជាការអានបញ្ចប់ជំពូកទី1នៅសិព្ភសัตว์លោកបងប្អូនជំនុំវិសាចង់បានសិព្ភសัตว์លោកនេះដែលនាយអំពីមនាងផ្ទះគឺសូមដាក់លេខទូរស័ព្ទដាក់ទំនាក់ទំនងខ្ញុំសូមអរគុណសូមជម្រាបលា